អ្នកនិចានណាលោកស្រីទីដាណាចូលរួមរំលែកមរណៈទុកកុមារ4នាក់ដែលបានចោះរាវខ្ចងក្នុងទឹកស្រះលងស្លាប់នៅទឹកប្រាក់មួយចំនួននេះថ្ងៃទី2ខែធ្នូឆ្នាំ2022លោកស្រីទីដាណាបានចាត់ឲ្យក្រុមការងារនាំយកថវិកាចំនួន2000ដុល្លារដោយជូនដល់ក្រុមគ្រួសារចំនួន2ដែលបានបាត់បង់កូនៗ ដោយសារលោកទឹកស្លាប់កាលពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង11:00នឹង00នាទីថ្ងៃត្រង់ក្នុងឧបតហេតុចោះរាវខ្ចងក្នុងទឹកស្រះនៅភូមិសំរោងឃុំដំណាក់អំបិលឃុំដំណាក់អំបិលស្រុកអង្គស្នួរខេត្តកណ្ដាលបើតាមការបង្ហោះពីលោកស្រីទីដាណាបានលើកឡើងនៅលើគេហទំព័រ Facebook ដែលមានខ្លឹមសារទាំងស្រុងថាទៅដល់ផ្ទះកាន់តែសង្វេគម្នាក់នៅបន្ទប់ជួលបាត់បង់កូនផ្លោះស្រីពីរនាក់ឯម្នាក់ទៀតគ្មានផ្ទះនៅជាមួ